នៅរឿងពិតណាតិចគិតថាអពេលដែលមានគ្រួសារហើយវាអាចនឹងមានក្តីសុខជាងពេលដែលនៅជាសង្សារណែតិចគិតខុសណាពេលដែលនៅជាសង្សារកែងចង់ខឹងថ្ងៃចង់ងក់ចង់ងចង់ររឿងចង់ឆ្លោះណាចាំឲ្យគេលួងអាណែនៅមានគេលួងណាអាតែពេលដែលមានគ្រួសារហើយមានប្តីមានប្រពន្ធហើយនេះអាខ្លាចទៅជាម្ដាយគេខ្លាចទៅជាឪគេនេះចាត្រូវតែមានទំនួលខុសត្រូវចាហើយពាក្យថាគ្រួសារនេះស្មើនឹងឲ្យយើងស្គាល់គ្រប់រសជាតិហែងសំបីតែឈឺក៏គ្មានសិទ្ធក្នុងការឈឺដែរហើយរបស់ដែលយើងចង់បានរបស់ដែលយើងចង់ញ៉ាំរបស់ដែលយើងស្រឡាញ់ណាក៏យើងត្រូវលះបង់ដែរដើម្បីកូនណាណែពាក្យថាគ្រួសារមិនមែនសបាយដូចកាលនៅជាសង្សារទេអញ្ចឹងបើថាហ៎ចង់ដើរលេងចង់ផឹកស៊ីចង់សបាយណាចង់ដើរស៊ីដើរធ្វើធ្វើឲ្យឆ្អែតចាចាំបង្កើតគ្រួសារមួយចាំយកកូនណាបើបង្កើតគ្នាមកណាគ្មានទំនួលខុសត្រូវចាដើរលេងសិនចោះនៅខ្លួនមួយសិនចោះចាណាណែអាអ្នកដែលមិនដែលស្គាល់ពាក្យថាអារម្មណ៍កក់ក្ដៅពីម៉ែឪនេះពីឪពុកម្ដាយនេះណាវាមានអារម្មណ៍បែបម៉េចណាអត់ដឹងទេណាអារម្មណ៍ដែលមិនដែលទទួលបាននេះវាមានអារម្មណ៍បែបម៉េចអញ្ចឹងបើថាយើងនៅចង់សប្បាយចានៅម្នាក់ឯងសិនចុះចាំនឹកឃើញថាអូលះបង់កិលេសហើយណាលះបង់ការសប្បាយហើយចាំបង្កើតគ្រួសារមួយចាំយកកូនចាយកកូនមកកតេលទៀតក៏គ្មានអាណាគេទៅថាយើងដែរ ចាអញស៊ីលើហែងចាឲ្យសុំpromote ការងារប្តីមួយចាណាសម្រាប់អ្នកនៅកំពង់សោមចានៅកំពង់សោមនៅផ្សារលុបលោកម៉ែខេងនៅក្នុងផែ65ចាចង់ជួសជុលទូរស័ព្ទដូរអេក្រង់ដោះលេខកូដចាចង់បានជាងនៅជំនាញតម្លៃសមរម្យចាណាមកទាំងម៉ែខេងជួសជុលទូរស័ព្ទដូរអេក្រង់ដោះលេខកូដដូរជើងស្រាអីហ្នឹងបងប្អូនចាគ្រប់ model ចាណាចង់បានជាងនៅជំនាញតម្លៃសមរម្យចាកំពង់សោមនៅក្នុងផែ65ម៉ែខេងនៅក្នុងផែចាហើយចង់ទិញកាសទិញឆ្នាំងសាចាកាស Bluetooth ចាណាឆ្នាំងសាដែលមានគុណភាពហើយតម្លៃសមរម្យចាទាំងម៉ែខេងចាណាចាហើយក៏ចង់បានមុខស្អាតនេះចាចាប់អារម្មណ៍ចូល chat តឥឡូវមាន promotion ចាណាមុខចំដូចក្តិតឆ្នាំងមុខកំពុងតែរោលលមាស់ជីបជីបដាក់តែមួយឈុតឃើញផលមកអាមុខកំពុងតែរោលលមាស់ណាពុកអាមុខកំពុងតែអាមាស់ជីបជីបនេះចាដាក់តែមួយឈុតឃើញផលហ្មងចាណាតែបើថាមុខចំដូចក្តិតឆ្នាំងណាអត់មានមួយឈុតស្អាតទេប្លែកម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចចាណាចាហើយសម្រាប់អ្នកដែលគាត់យកទៅប្រើដបងដបងណាមុខបើយើងតុនភ្លឺមានសណើមចាមុខបើយើងណាប៉ុន្តែពេលដែលយើងប្រើទិញលើកទី2លើកទី3ទៅទៅឃើញប្លែកទៅឃើញផលចាហើយបើមុខមុនមុខរោខ្មៅស្អាប់ឯហ្នឹងគេប្លែកលឿនតែបើយើងជាំជាំដូចក្តិតឆ្នាំងហើយអត់មានមួយឈុតស្អាតទេប្លែកម្ដងតិចម្ដងតិចចាណាចាអត់មានមកជាំដូចក្តិតឆ្នាំងហើយមកមកមកម៉ែឃើញកោស្អាត